ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅសាច់អាំង barbecue ឆ្ងាញ់ពិសេសមកជូនបងប្អូនណាចាជាសាច់អាំងដែលមានរសជាតិឆ្ងាញ់ងាយស្រួលចម្អិនហើយមានអត្ថប្រយោជន៍ចំពោះសុខភាពរបស់យើងទៀតផងណាតែកុំភ្លេចណាបងប្អូនជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានសាច់គោជាសាច់ផុយបងប្អូនចំនួន1គីឡូក្រាមចំពោះបន្លែវិញគឺនាងខ្ញុំមានម្នាស់ចាម្ទេសហាវ៉ៃ3ពណ៌និងខ្ទឹមបារាំងសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាទឹកប៉េងប៉ោះចាប្រេងឆាអំបិលខ្នុរចាជាមួយនឹងស្ករសទឹកត្រីទឹកស៊ីអ៊ីវប្រេងខ្យងចាប្រេងល្ងនិងជាមួយនឹងល្ងសបងប្អូនចាគ្រឿងផ្សំចុងក្រោយគឺខ្ទឹមសណាគ្រឿងផ្សំត្រៀមរួចរាល់ហើយតើបងប្អូនមកចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាសម្រាប់មុខម្ហូបនេះគឺយើងត្រូវប្រើសាច់គោដែលផុយល្អចាថ្ងៃនេះគឺនាងខ្ញុំប្រើសាច់ច្រឡក់ក្រៅបងប្អូនហើយយកមកកាត់ជាដុំធំល្មមចាបងប្អូនណាអាចកាត់សាច់គោនេះជាដុំតូចឬក៏ដុំធំតាមចំណង់ចំណូលចិត្តណាចាបងប្អូនសម្រាប់សាច់គោគឺមាននៅប្រូតេអ៊ីនខ្ពស់ចានឹងជួយបង្កើនម៉ាស់សាច់ដុំសម្បូរទៅដោយសារធាតុរ៉ែដូចជាប៉ូតាស្យូមផូស្វ័រម៉ាញ៉េស្យូមនិងជាតិដែកទៀតផងណាបងប្អូនចាជាពិសេសគឺសាច់គោនេះជួយការពារភាពស្លេកស្លាំងដែលបណ្ដាលមកពីយើងកង្វះជាតិដែកផងណាចាបន្ទាប់ពីយើងហាន់សាច់រួចហើយគឺយើងយកសាច់មកប្រឡាក់ជាមួយនឹងគ្រឿងផ្សំណាចាដែលយើងដាក់ជាមួយនឹងខ្ទឹមសជាមួយនឹងអំបិលបន្តិចចាអំបិលខ្នុរគឺចុងស្លាបព្រាបាយសម្រាប់ទឹកត្រីក៏ចុងស្លាបព្រាបាយចាហើយសម្រាប់ទឹកស៊ីអ៊ីវកន្លះស្លាបព្រាបាយប្រេងខ្យងក៏កន្លះស្លាបព្រាបាយចាស្ករសក៏កន្លះស្លាបព្រាបាយចាសម្រាប់ប្រេងល្ងវិញបងប្អូនចាគឺនេះខ្ញុំប្រើ1ស្លាបព្រាបាយបន្ទាប់មកគឺល្ងសលីងនឹង1ស្លាបព្រាបាយចាជាមួយនឹងទឹកប៉េងប៉ោះ1ស្លាបព្រាបាយសម្រាប់ប្រេងឆាវិញគឺ1ស្លាបព្រាបាយដូចគ្នាណាចារួចហើយគឺយើងច្របល់សាច់របស់យើងនេះឲ្យចូលជាតិគ្នារួចហើយយើងទុកមួយឡែកសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែវិញម្ដងណាសម្រាប់ផ្លែម្នាស់នេះបងប្អូនគឺមាននៅជាជាតិចិញ្ចឹមខ្ពស់ផ្ទុកនៅសារធាតុប្រឆាំងនឹងអុកស៊ីតកម្មអាចជួយដល់ការរំលាយអាហារជួយកាត់បន្ថយជំងឺមហារីកអាចពង្រឹងភាពស៊ាំនិងទប់ស្កាត់ការរលាកទៀតផងណាបងប្អូនចានឹងអាចជួយជំងឺរលាកសន្លាក់បានយ៉ាងល្អជាពិសេសគឺជួយពន្លឿននៃការជាសះស្បើយបន្ទាប់ពីយើងធ្វើការវះកាត់ណាចានឹងងាយស្រួលក្នុងការទទួលទានក្នុងរបបអាហារដោយសារតែផ្លែម្នាស់នេះគឺមានរសជាតិជូរផ្អែមឆ្ងាញ់ពីធម្មជាតិទៀតផងហើយជាពិសេសគឺជួយថែរក្សាភ្នែកដោយសារតែមាននៅកម្រិតខ្ពស់នៃសារធាតុប្រឆាំងអុកស៊ីតកម្មនិងវីតាមីន C ជួយកាត់បន្ថយហានិភ័យនៃការចុកខ្សោយនៃភ្នែកដែលប៉ះពាល់ជាពិសេសបងប្អូននៅពេលដែលមនុស្សរបស់យើងគឺនៅមានវ័យចំណាស់ណាចាចាបន្ទាប់មកគឺខ្ញុំហាន់ខ្ទឹមបារាំងនេះជាដុំដូចគ្នាណាបងប្អូនចារួចហើយហាន់ម្ទេសផ្លោក3ពណ៌ជាដុំប៉ុនគ្នាណាចាសម្រាប់ម្ទេសផ្លោកក្រហមគឺផ្ទុកនៅវីតាមីន A ប្រូតេអ៊ីននិង C សាលីងចាជីវជាតិទាំងនេះនឹងជួយថែរក្សាសុខភាពភ្នែកឲ្យមើលឃើញកាន់តែច្បាស់ល្អចាសម្រាប់ម្ទេសផ្លោកពណ៌លឿងគឺល្អជាងពណ៌បៃតងបន្តិចបន្តួចប៉ុណ្ណោះប៉ុន្តែមិនច្រើនដូចពណ៌ក្រហមឡើយសម្រាប់ម្ទេសផ្លោកពណ៌បៃតងវិញគឺមានរសជាតិល្វីងជាងពណ៌ផ្សេងហើយការស្រាវជ្រាវរកឃើញថា
វាមិនសូវមានជីវជាតិច្រើនដោយពណ៌ផ្សេងឡើយដោយសារតែម្ទេសនេះគឺមិនទាន់ទុំល្អបងប្អូនចាបន្ទាប់ពីរៀបចំបន្លែរួចហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងអំបិលបន្តិចប្រេងឆាបន្តិចចាបងប្អូនចាជាមួយនឹងប្រេងល្ងបន្តិចដែរចារួចហើយយើងច្របល់បន្លែរបស់យើងនឹងឲ្យចូលជាតិជាមួយនឹងគ្រឿងផ្សំរបស់យើងអំបញ្ញមិញណាចាបន្ទាប់មកគឺយើងចាប់ផ្ដើមដោតបន្លែរបស់យើងនឹងជាមួយនឹងសាច់ជាចង្កាក់បងប្អូនសម្រាប់ការដោតនេះដែរបងប្អូនអាចដោតបែបណាក៏បានទៅតាមចំណង់ចំណូលចិត្តណាតែកុំភ្លេចណានៅមុនពេលដែលយើងយកមកដោតជាមួយនឹងសាច់ជាមួយនឹងបន្លែនេះចង្កាក់ឈើរបស់យើងនឹងកុំភ្លេចត្រាំទឹកបន្តិចផងណាឥឡូវនេះសាច់របស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយសម្រាប់ភ្លើងចង្ក្រានវិញក៏រៀបចំរួចរាល់ហើយដែរណាបងប្អូនអញ្ចឹងគឺយើងចាប់ផ្ដើមរៀបចំដាក់អាំងតែម្ដងណាក្លិនសាច់អាំងរបស់យើងគឺចាប់ផ្ដើមឈ្ងុយបណ្ដាហើយណាសម្រាប់សាច់គោ barbecue នេះបើយើងបានអាំងជាមួយនឹងចង្ក្រានខ្ជុំបែបនេះគឺរឹតតែឆ្ងាញ់ណាបងប្អូនសម្រាប់ភ្លើងចង្ក្រានគឺយើងមិនប្រើភ្លើងខ្លាំងទេណាអាំងបណ្ដាគឺយើងយកទឹកប្រឡាក់សាច់ដែលនៅសល់ហ្នឹងមកលាបពីលើសាច់ឲ្យកាន់តែមានរសជាតិឆ្ងាញ់ជាពិសេសគឺមានពណ៌រលើបរលោងទៀតផងណាហើយសម្រាប់សាច់វិញគឺយើងមិនអាំងឲ្យឆ្អិនក្រៀមខ្លាំងពេកទេណាបងប្អូនឥឡូវនេះសាច់អាំងរបស់នាងខ្ញុំឆ្អិនហើយទំនងគួរឲ្យចង់ញ៉ាំខ្លាំងណាស់បងប្អូនហើយប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ